ក្នុងសកម្មតមកកាន់វគ្គរបាយការណ៍របស់ខ្ញុំយើងព្រឹកនេះយើងទទួលបានរបាយការណ៍របស់ប្រជាពលរដ្ឋចំនួន3លោកនេះហើយទីមួយនោះពាក់ព័ន្ធទៅនឹងរបាយការណ៍របស់ប្រជាពលរដ្ឋនៅឯខេត្តបាត់ដំបងដែលនិយាយពាក់ព័ន្ធទៅនឹងរឿងទឹកចំនួនបាទស្ថានភាពទឹកភ្លៀងនៅឯខេត្តបាត់ដំបងពេលនេះមិនត្រឹមតែមានភ្លៀងនៅតាមតំបន់ប៉ៃខាងលើឬតំបន់ព្រៃភ្នំប៉ុណ្ណោះនោះទេតែទឹកចំនួននេះអាចបណ្ដាលមកពីទឹកដែ
ក្នុងរូបភាពដែលផ្ញើមកកាន់CTN សៀនស៊ីរបាយការណ៍របស់ខ្ញុំនេះបានបង្ហាញពីស្ថានភាពនៅភ្នំសំពៅតាមបណ្ដោយប្រជាលេខ 567 ឲ្យមានធំទលេងងាយស្រួលក្នុងការរំដោះទឹកឲ្យបានលឿនហើយនៅពេលទឹកស្រកខាងក្រុមហ៊ុនចិននឹងបន្តស្ថាបនាស្ពានឡើងវិញនេះគឺជាអ្វីដែលឯកឧត្តមប្រជាជនប្រចាំបានអំពាវសុំឲ្យក្រុមហ៊ុនចិននឹងកាត់ផ្ដាច់ផ្លូវដើម្បីរំដោះទឹកបាទចំណែកឯរបាយការណ៍របស់ប្រជាពលរដ្ឋមួយទៀតនៅឯខេត្តព្រះសីហនុវិញម្ដងឃើញថាតាក់ទងទៅនឹងនៅថ្ងៃ ត្រង់នៅថ្ងៃត្រង់ទី8សីកកកាលពីម្សិលមិញនេះសមាជិកនគរបាលនិងប្រជាពលរដ្ឋបានសហការគ្នាពាត់ចាប់មុខសញ្ញាចោលឆក់ម្នាក់ដែលធ្វើសកម្មភាពឆក់យកខ្សែដៃពីអាជីវករលក់មាសនៅផ្សារត្រង់សាលើក្រុងព្រះសីហនុគឺក្រោយពេលដែលជននោះមិនឡំខ្លួនធ្វើជាអ្នកទិញខ្សែដៃមាសមួយខ្សែទម្ងន់ 5 ឲ្យគេជួយតន់ហើយបរិសុទ្ធដៃឆើតជាចៅឆក់រូបនោះក៏ត្រូវបានប្រជាពលរដ្ឋនិងនគរបាលការផ្សារលើក្រុងព្រះសីហនុចាប់បានព្រៀមព្រៀមព្រមទាំងដកហូតយកខ្សែដៃជូនជនរងគ្រោះវិញផងដែរក្រោយចាប់បានជនល្មើសម្នាក់នេះក៏ត្រូវបាននគរបាលក្រុងព្រះសីហនុនឹងចាប់បញ្ជូនទៅផ្ដន្ទាទោសតាមច្បាប់នៅក្រោយបញ្ចប់ការសាកសួរហើយប្រជាពលរដ្ឋក៏អបអរសាទរផងដែរចំពោះការបង្ក្រាបរបស់សមត្ថកិច្ចក្នុងការពាក់ព័ន្ធនឹងឆោ ក្នុងការពាក់ព័ន្ធនឹងឆោចោលឆក់ខ្សែដៃនេះបាទបាទចំណែកឯរបាយការណ៍របស់ប្រជាពលរដ្ឋចុងក្រោយនោះដែលពាក់ព័ន្ធទៅនឹងករណីបទល្មើសគ្រឿងញៀនតាក់ទងទៅនឹងករណីនេះមិនទាន់បានស្គាល់អត្តសញ្ញាណជនសង្ស័យរួមទាំងព្រះសង្ឃទាំងពីរអង្គខាងលើនោះទេហើយនៅព្រឹកថ្ងៃដដែលសមាជិករបស់យើងកំពុងតែឆែកឆេរនៅក្នុងគុតដែលព្រះសង្ឃទាំងពីរអង្គស្នាក់នៅក្នុងវត្តសំបូរមាសស្នាក់នៅក្នុងភូមិសំបូរសង្កាត់សង្
Thank you.
chiếc chiếc đồng bông này cứ nơi khăn bởi tế Australia nơi bị trông xịt ní khả nạp này cứ mong chất đập phí ngay trang hái nhìn xây tâm nạp chiếc mà phê môi ông ta sẽ Dân tự lập mà mơ thì trông Lucent này bởi tế Hồ Long mình mà đón khả nạp này cứ mong phí nâng 27 tí là nhìn xây tâm nạp chiếc đập bấy ông ta sẽ Nếu cứ chỉ tập phim mỗi nơi bởi tế Afrika 4 cứ khả nạp tên này cứ mong phí nâng 27 tí để mình chạy tâm nạp tiếp đọc và mỗi ông xa xế. Lâm mà mơ thì trong lông này bởi tế ông lê bên mặt đó khả nạp tên này mong tiếp phí lông ạ tiếp cứ mình chạy tâm nạp tiếp đọc rạp ông xa xế. Và tôi thích nơi chân chỉ tìm gặp nâng chỉ tìm mệt rơi cảm thấy sĩ tế ân bồn miền bởi bước bàn trên bà đá tì bình chọc hơi hay sàn giá thà chụp nên ở thằng ai sẽ ai tạm bê rơi nâng mong đã đáy khả nạp bên đích nhằm bạc xin xa nâng lục rùi đi nà bồn tên gặp bà chạy kết xôm ọc côn nâng xôm chùm rượu rượu bà